ដល់ពេលយើងនិយាយចឹងគេចោទយើងថាម៉េចទេកុំជឿវាវាគ្មានអ្នកនយោបាយណាធ្វើនយោបាយមិនចង់បានអំណាចទេគ្មានអ្នកនយោបាយណាធ្វើនយោបាយមិនចង់បានស្លឹកស្នោទេបងប្អូនណាយើងទទួលយកបានពាក្យនឹងបងប្អូនគិតអារម្មណ៍អ្នកជួយយកបានណាឥឡូវកុំអើគិតថាអញចង់បានអំណាចចង់បានប្រយោជន៍ចង់បានស្លឹកស្នោឥឡូវអញសួរឯងតែម្លេះអញសួរឯងតែប៉ុណ្ណេះទៅវិញហើយមើលអាអ្នកចង់បានស្លឹកស្នោហើយមើលអាអ្នកចង់បានអំណាចហើយមើលតិចមើលហើយមើលវាធ្វើអីខ្លះហើយមើលឥឡូវកុំអើនិយាយពីរឿងអញចង់បានស្លឹកស្នោឬអត់ចង់បានអំណាចឬអត់ឥឡូវឯងមើលទីលាននយោបាយអាអ្នកចង់បានស្លឹកស្នោចង់បានអំណាចវាធ្វើខ្លះឯងមើលវាទិញវាដូរវាដើរគម្រាមគេវាបោកគេដូចសំនឹងស៊ីកំសខាវាអត់មានគម្រាមវាទិញវាបោកវាឆេះវាឈួលដល់ពេលគណៈបកប្រជាជនវិញឲ្យអំណោយវាគៀបសកត់គេវាធ្វើបាបគេសពអាចគ្រប់យ៉ាងដើម្បីឲ្យបានស្លឹកស្នោហើយបងប្អូនព្រមប្រទៀបខ្លួនឯងជាអ្នកជួយឲ្យចូលទៅក្នុងក្រុមនំកើតឯងបងប្អូនហាហើយមើលអាអ្នកចង់បានស្លឹកស្នោវាធ្វើម៉ាច់ចរិតវាគៀបវាសកត់វាបោកវាប្រះហើយយើងចូលទៅក្នុងវងនំកើតដែរហាអញ្ចឹងបានយើងប្រកែកថាអញមិនមែនសេរីចង់បានស្លឹកស្នោទេអញមិនសេរីចង់បានអំណាចទេវាថាកុំជឿខ្ញុំថានេះភ្លឺហ្មងអត់យល់ដូចអ្នកទេសនាសប្ងាយអញ្ចឹងបងប្អូនពពុតលោកប្រាប់ថាធ្វើបុណ្យមានអានិសង្ឃលោកនិយាយថាធ្វើបុណ្យមានអានិសង្ឃស្អីទៅបុណ្យគឺចិត្តចង់ជួយអ្នកដទៃមិនដែលគិតដល់អានិសង្ឃឡើយចិត្តដែលចង់ជួយអ្នកដទៃមិនដែលចង់បានអីមកវិញឡើយវាមានអានិសង្ឃគឺមានប្រជាប្រដ្ឋនឹងស្រឡាញ់ច្រើនហ្មងមិនដែលនឹកគិតចង់បានអីទៅពីគេវិញសោះជួយនឹងព្រោះអាណិតព្រោះអសោវាមានអានិសង្ឃបពុតលោកទេមានជំរឿអញ្ចឹងកាលណាអ្នកធ្វើបុណ្យដែលហៅថាបុណ្យគឺចេតនាចង់ជួយអ្នកដទៃដែលមិនដែលគិតអីខុសអីសោះដែលជាប្រយោជន៍ដល់ខ្លួនដែលគិតអីសោះចង់តែជួយគេមានអានិសង្ឃមានគេស្រឡាញ់គេគ្រប់គ្រងគេយកនេះយកនោះមកឲ្យច្រើនអញ្ចឹងទៅដល់ពេលមនុស្សឥឡូវធ្វើចង់បានអានិសង្ឃឃើញចេតនាចង់បានអានិសង្ឃដែរចង់បានអានិសង្ឃដែរអានោះសម្រាប់មនុស្សល្ងងមើលមិនយល់ណាអានឹងគេស្រឡាញ់ឯងទៅប៉ុន្តែសម្រាប់អ្នកយល់អញថាក្បាលមកស្បែកជើងឯងក្បាលមកស្បែកជើងពីព្រោះអញវាមិនឃើញឲ្យចែកអំណោយសោះឲ្យលុយគេបន្តិចបន្តួចប្រហោះ Facebook អញមើលដឹងហ្មងអាកពុតហែងអញមើលជំរឿនចិត្តហែងអញដឹងថាកពុតហែងហ្មងយ៉ាប់ជាងអ្នករ៉ូស៊ីទៀតហ៎អ្នករ៉ូស៊ីវាលក់សាវម៉ាវវាដឹងថាលក់សាវម៉ាវវាមិនមែននិយាយថាខ្ញុំធ្វើបុណ្យទេវាលក់សាវម៉ាវវាលក់យកចំណេញអានឹងវាត្រង់តែអានេះវាភូតគេថាវាទៅជួយមិនការពិតក្នុងចំហើចិត្តវាចង់ថតបង្ហោះ Facebook តាអូដើម្បីបង្ហាញតាហែងជាជនសប្បុរសណាបង្ហាញថាខ្លួនឯងជាជនសប្បុរសឲ្យគេអួតឲ្យគេសរសើរឲ្យគេគាំទ្រខ្លួនឯងបើមិនចំណាយលុយខ្លះធ្វើម៉េចឲ្យគិតប្រយ៉ាងណាមើលអញ្ចឹងហើយចំណាយលុយនឹងហើយចំណាយលុយដើម្បីគេបានបីហើយក្នុងចិត្តណាប្រពន្ធលោកថាបុណ្យបាបនៅចំហើអានេះក្នុងចំណើចិត្តវាដើម្បីប្រយោជន៍តខ្លួនហ្មងបងប្អូនដូចគ្នាជាមួយនឹងរឿងធ្វើនយោបាយចង់បានសិលឹកឆ្នោតបងប្អូនណាយើងគិតតែពីរឿងប្រជាប្រដ្ឋដោយសារយើងគិតប្រជាប្រដ្ឋនឹងហើយបានយើងរកឃើញថាបើរៀននៅតែល្ងងទេមិនអាចជួយគាត់បានទេយើងរកឃើញអញ្ចឹងដោយសារយើងគិតពីគាត់ដល់ពេលអញ្ចឹងភាសារបស់យើងងាកទៅចំអាកន្លែងដែលបយលនឹងហ្មងពីព្រោះយើងរកឃើញថាកាលណាប្រជាប្រដ្ឋល្ងងមិនរួចពីគេបោកទេដល់យើងរកចង់យើងនិយាយចំទៅនឹងហ្មងដល់តែនិយាយចំទៅនឹងអត់គិតរឿងប្រយោជន៍តខ្លួន
បងប្អូនហើយអានិសង្កើតឡើងអានិសង្កវាមានជាលុយវាមានជារបស់របរឲ្យស៊ីវាមានជាសេចក្តីស្រឡាញ់ប៉ុន្តែមិនមែនលក្ខណោតឡើយលក្ខណោតមិនមែនអានិសង្កទេណាលក្ខណោតរែកលក្ខណោតមិនមែនអានិសង្កទេមែនអានិសង្កបានមកជាសិលក្ខណោតទេអរទេអានិសង្កបានមកជាការស្រឡាញ់គាត់ស្រឡាញ់ដល់សិលក្ខណោតអំរែកសុទ្ធមែនហើយអានិសង្កកើតមានឡើងបានសិលក្ខណោតឈួតអាពួកអ្នកចង់បានសិលក្ខណោតក្នុងចម្រើចិត្តវានោះណាវាចង់បានប្រយោជន៍ទៅខ្លួនទេចំណែកយើងឃើញសិលក្ខណោតអង្គវិក្បាលមកណាអញទីរៃអញអញទីរៃហត់ទីរៃអញអញទីរៃអញ្ចឹងបានថាសិលក្ខណោតមិនមែនអានិសង្កទេហើយកុំយកចិត្តខោកទៀតហែងមកថ្លឹងអញថាអូខំវាសនាណាត់នឹងលយបានសិលក្ខណោតច្រើនណាខំវាសនាអត់កើតសោះអត់បានលក្ខណោតហែងកុំយកចិត្តខោកទៀតបើហែងនឹងមកថ្លឹងកូនយាយហែងកូនយាយហែងកបាក់បាក់ពើកនៅពនីនឹងអត់ដូចគេទេបើមិនអញ្ចឹងមិនដឹកនាំចលនាបដិវត្តន៍ទេអាឈួតខុសគេអញមិនអាចទៅចង់បានអីពីគេទេលោកថ្លែងបែបនេះធ្វើឡើងនៅចំពោះមុខព្រះសង្ឃសមាជិកនិងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យធ្វើនៅទីស្នាក់ការរបស់គណៈបកប្រចាំខេត្តបាត់ដំបងដែលស្ថិតនៅភូមិជំនីកឃុំមិនឡុងវិលស្រុកសង្កែខេត្តបាត់ដំបងក្នុងចំណាប់អារម្មណ៍គ្រាដំបងរបស់ខ្លួនលោកខំវិស្នាក៏បានប្រតិកម្មទៅនឹងពាក្យសម្ដីរបស់តំណាងយុវជនគណៈបកសង្គ្រោះជាតិដែលបានលើកឡើងកាលពីពេលថ្មីថ្មីកន្លងទៅនេះថាប្រជាពលរដ្ឋជាអតិថិជននយោបាយហើយលោកក៏បានបន្តសង្កត់ធ្ងន់ថាការណាការធ្វើនយោបាយនាំសំណាងដល់អ្នកនយោបាយនោះគឺនាំមហន្តរាយដល់ប្រជាពលរដ្ឋហើយចំណែកគណៈបកដតីទៀតវាចាត់ទុកដោយអយុវជនណារបស់គណៈបកសង្គ្រោះជាតិនឹងវាថាម៉េចទេបងប្អូនប្រជាពលរដ្ឋជាអតិថិជននយោបាយយុវជនរបស់គណៈបកសង្គ្រោះជាតិអតិថិជននយោបាយគេធ្វើមិនក៏ដោយឲ្យបានការគ្រប់គ្រងពីប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋជាអតិថិជននយោបាយអូនិយាយពីប្រជាពលរដ្ឋអាលងងលងងនិយាយពីអញ្ញឹមខ្ជិបហើយអញជាអតិថិជនបងប្អូនហើយបងប្អូនយកកំណត់ខ្ញុំទៅគិតទៅកាលណាការធ្វើនយោបាយនាំសំណាងដល់អ្នកនយោបាយតែនាំសំណាងដល់អ្នកនយោបាយគឺនាំគ្រោះមហន្តរាយដល់ប្រជាពលរដ្ឋហើយតែការធ្វើនយោបាយបាននាំសំណាងដល់អ្នកនយោបាយហើយគឺនាំគ្រោះថ្នាក់ដល់ប្រទេសជាតិហើយបើអ្នកនយោបាយធ្វើនយោបាយបងប្អូនបានទទួលការងារមកក៏មានអារម្មណ៍ថាបានអំរែកមកហើយអានឹងនាំភពសំណាងដល់ប្រជាពលរដ្ឋហើយតែបើបានសិលឹកឆ្នោតហើយដើរស្ពះគេដោយកម្មសុខាខ្ញុំមកអរគុណហើយខ្ញុំមកអរគុណហើយសំណាងខ្ញុំហើយបានបងប្អូនបោះឆ្នោតឲ្យតែនាំសំណាងដល់អ្នកនយោបាយហើយបងប្អូនចាំទុកចុះប្រងខ្លួនទៅនាំមហន្តរាយដល់បងប្អូនហើយបងប្អូនមើលលីក្វាន់យូក៏ដោយបងប្អូនមើលគូដាមែអ្នកម្ដាយនៃជនជាតិជីវីបងប្អូនមើលហូជីមិញសត្វតែមនុស្សមិនដែលគិតអំពីរឿងខ្លួនឯងគិតពីសេចក្តីសុខរបស់ខ្លួនគិតពីការគ្រប់គ្រងអត់គិតទាំងអស់គឺគិតតែពីសេចក្តីសុខរបស់អ្នកដទៃចូលទីលាននយោបាយសត្វតែការលះបង់ទាំងអស់សត្វតែការផ្ដល់ឲ្យទាំងអស់ទីបំផុតតែប្រជាប្រដ្ឋអ៊ីស្រាអែលប្រជាប្រដ្ឋយួនពលត្រូវបេះដូងវីរៈបរោះរបស់គេគេគោរពវីរៈបរោះរបស់គេប៉ុន្តែសេចក្តីគោរពដែលជាអានិសង្សចំពោះអ្នកដឹកនាំទាំងអស់នោះមិនមែនកើតពីចេតនារបស់អ្នកដឹកនាំទាំងអស់នោះឡើយគាត់ធ្វើមិនដែលគិតដល់សេចក្តីស្រឡាញ់របស់ប្រជាពលរដ្ឋឡើយអានោះមកគេហៅថាបុណ្យបពុតលោកទេតនឹងបងប្អូនណាដែលហៅថាបុណ្យមានអានិសង្សដល់ពេលឥឡូវមនុស្សតែធ្វើដើម្បីអានិសង្សទាំងអស់នរុយយាយនរុយយាយ
បុណ្យគឺចេតនាចង់ជួយអ្នកដទៃចេតនាអត់មានតាក់ទងជាមួយនឹងពិធីហើយចង់រៀបចំពិធីបុណ្យក៏រៀបទៅហើយចង់ធ្វើនយោបាយក៏ធ្វើទៅវាអត់សំខាន់ទេវាសំខាន់លើចេតនាដល់ពេលយើងសប្ដាហ៍ថ្ងៃចេតនាចង់ជួយមនុស្សនឹងបុណ្យមុនបិទបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយលោកខមវិស្នាបាននិយាយចំអកដល់លោកសំនឹងស៊ីថាជាមនុស្សអត់បេះដូងដូចមនុស្សយន្តនិងមន្ត្រីគណៈបកសង្គ្រោះជាតិផ្សេងទៀតញៀនលបែងញៀនស្រីហើយខ្លះទៀតមានទាំងម្ដាយជាជួនជាតិយួនទៀតផងពីខ្ញុំជ័យអាដាមធ្វើសេចក្តីរាយការណ៍ពីទីស្នាក់ការខេត្តបាត់ដំបងសំនឹងស៊ីបងប្អូនខ្ញុំទាំងនិយាយប្រាប់បងប្អូនថាម៉េចនោះនិយាយទៅគេអត់ជឿយើងពីព្រោះហេតុអីបងប្អូនពីព្រោះវាគួមិនឲ្យជឿមែនបងប្អូនណាតិចថាគាត់មកផ្ទះយើងមកថាគាត់ទៅស្រុកអាមេរិកចឹងគាត់គ្មានផ្ទះហមតែដេកផ្ទះសកម្មជនគាត់ចង់អាសកម្មជនក្រដោយចង់អាសកម្មជនមានក៏ដោយចង់អាសកម្មជនអីក៏ដោយខ្ញុំរៀងស៊ីណាបងប្អូនយើងនិយាយចឹងគេមិនជឿបងប្អូនគាត់នៅតែក្នុងកតុបគាត់ហ្នឹងនៅតែក្នុងហ្នឹងយើងណាយើងអាចគិតថាគាត់រវល់ការងារគាត់ឆែកអ៊ីនធឺណិតគាត់មើលស្អីស្អីចឹងណាយើងអាចអាចអង្គ្រោះឲ្យបានយើងអាចទទួលយកបានគាត់នៅក្នុងបន្ទប់អញ្ចឹងទៅប៉ិនបើគាត់ចេញមកវិញបងប្អូនគាត់ចេញបើកទ្វារមកឃើញមុខយើងម្ចាស់ផ្ទះតិចគាត់សើចដាក់អត់ទេតែមុខយើងក៏មិនមើលផងហើយបងប្អូនយករឿងអញ្ចឹងទៅនិយាយប្រាប់គេមិនគេមកជឿវាមិនដែលមនុស្សណាអញ្ចឹងប៉ិនសំនេះស៊ីចំណាបងប្អូនបើកទ្វារមកឃើញមុខម្ចាស់ផ្ទះគេងាកមកចេញអញ្ចឹងតែមិនស៊ីអញ្ចឹងបងប្អូនអញ្ចឹងយើងនេះលោកប្រធានដើរជាមួយយើងរាល់ថ្ងៃគាត់មិនដែលសើចតែយើងនេះបងប្អូនអត់សោះមិនដែលហ្មងដល់ពេលគាត់ទៅស្រុកប្រាំងឯងទៅស្រុកប្រាំងដែរនឹកឃើញមើលពីចង្អាយទៅឃើញគាត់ដើរទៅកលឹងគាត់ឃើញលោកឃើញលោកប្រធានងាកមកអីស្មានអូមកដែរអីចឹងណាងាកមកឃើញមុខយើងងាកចេញវិញបងប្អូនស្មានត្រូវទេមនុស្សចឹងមនុស្សសំរងស៊ីអត់មានបេះដូងអីបន្តិចបងប្អូនថាអត់សោះខ្ញុំមិនដែលឃើញទេបងប្អូនខុសពីកឹមសុខាខុសពីស្ដេចខំភះខុសពីមនុស្សសំរងស៊ីដូចរ៉ូបូតចឹងថាដូចមនុស្សយន្តចឹងបងប្អូនខ្ញុំមិនគួរឲ្យទុកចិត្តបានអូមិនគួរឲ្យគិតថានៅលើលោកមានមនុស្សអញ្ចឹងកើតបងប្អូនហើយចុះមនុស្សអញ្ចឹងគេស្រឡាញ់យើងណាបងប្អូនបើជាប្រុសខ្មែរគាត់ថាអូស្អីស្អីទៅឲ្យតែគាត់ស្នេហាជាតិខ្ញុំថាភ្លឺនោះដូចយើងនិយាយថាងាប់ហើយយកកូនទៅផ្ញើវាគ្រាន់តែកូនវាបកកើតទៅវាមិនស្រឡាញ់ផងហើយប្រជាណាមើលវាស្រឡាញ់កូនឯងគាត់មិនស្រឡាញ់កូនគាត់ក៏មិនស្រឡាញ់ទៅឲ្យតែស្រឡាញ់កូនយើងទៅរួចហើយល្ងងហ្នឹងគេហៅល្ងងបងប្អូនជាប្រកខ្មែរល្ងងសំនឹងស៊ីបោកក៏ប៉ុណ្ណឹងហើយសំនឹងស៊ីស្ងួតខ្ញុំសង្ស័យតើកូនគាត់ក៏គាត់អត់ស្រឡាញ់ផងសំស៊ីហ៎បងប្អូនខ្ញុំមិនដែលឃើញទេបងប្អូនគេយកលុយ 30,000 យកមកឲ្យសំនឹងស៊ីគាត់កំពុងហាលទឹកនៅកម្ពុជាណាថាគាត់ឃើញគេបងប្អូនគាត់ស្គាល់គេនៅស្រុកក្រៅគាត់ស្គាល់គាត់ត្រីតែគេគាត់ហាលទឹកបងប្អូនហាលទៅហាលមកអត់មានថាអូបងបងមកពីកាលហ្នឹងចាំមកផ្លែខ្ញុំតិចទៅងូតទឹកហើយអត់ទេណាគាត់ហាលទៅហាលមកឃើញយើងក៏គាត់មិនមើលមិនអីទេដល់ពេលគាត់ឡើងមករុំតែកាម៉ាភ្លាមយើងហុចលុយ 30,000 គាត់យកលុយ 30,000 ដាក់ហួសទៅបាត់អាណាជឿកើតមកថានៅលើលោកនឹងមានមនុស្សចឹងបងប្អូនតតអ្នកជួបផ្ទាល់ហ្មងបានដឹងថាសំរងស៊ីអាចឹងបងប្អូនអាចឹងអត់មានមនុស្សសញ្ចេតនាហោះឥឡូវចេញពីសំរងស៊ីមកអ៊ំខាអ៊ំខាឥឡូវមិនអ៊ំខាពីមុនទេណាម្ចាស់ថ្លៃតាំងពីចេញអាបួត2អា4ម៉ែត្រ4ជ្រុងអ៊ំខាបាត់មាត់ឆឹងហ្មងតតេឆឹងហ្មងហ៊ានណាបងប្អូនស្មានតែគណៈបកប្រជាជនគេលែងតែទេអត់មានលក្ខខណ្ឌណាងាប់ហើយបើប៉ុណ្ណឹងហើយនៅតែមើលមិនឃើញទៀតមុខហែងវាសំគេបោកហើយអញជួយមិនស្ញាំទៅហើយកឹមសុខាចេញមកជាពីស្ងាត់ឆឹងបងប្អូនឥឡូវគេដកតំណែងដកអីគេមិននិយាយរកថាម៉េចហេអើយបើគេមិននិយាយរយើងយើងទៅនិយាយររៀសវិញបងប្អូនចាំណាសំរៀងស៊ីវិញក
កុំអាថាកុំអាថាចាំមើលលទ្ធផលចូលសភាសិនបងប្អូនកុំអាថាគេចូលទៅចាប់ខ្លាហើយចូលទៅចាប់ខ្លាស្រែកឲ្យខ្លាដឹងបងប្អូនពិចារណាមើលស្រាប់តែឥឡូវគាត់និយាយថាម៉េចសភាហ្នឹងសភាទីងមកអត់បានការអីទេគាត់ថាឲ្យចាំមើលសភាសិនដល់ពេលឥឡូវសំស៊ីថាសភាទីងមកងាកទៅឯងឆៃអៀងវិញបងប្អូនហើយស្មាតោសនឹងស្អីស្ដាច់លបែងគេធាត់មករាល់ថ្ងៃនោះហេហេអ្នកខ្លះគេថាមិនស្ដាច់លបែងមិនស្ដាច់លបែងខ្លាំងធ្នោនេះចៃលបែងអាអ្នកគ្រប់គ្រងឃើញឯងជាងធាត់រនឹងនឹងគេថាម៉េចហេមើលឲ្យច្បាស់មើលឲ្យច្បាស់គាត់មិនមែនទៅលេងលបែងគាត់ទៅលេងហ្គេមទេហ្គេមអ្នកខ្លះទៀតគេថាអេគេតំណាងរាគេចង់ដឹងពីលបែងនឹងយ៉ាងម៉េចយ៉ាងម៉េចយកមកនិយាយក្នុងសភាគេត្រូវតែចូលទៅមើលចឹងហើយគេចូលទៅលេងចឹងហើយរកកន្លែងឲ្យមេវាត្រូវទៀតណាបងប្អូនចាស់ណាមើលនៅក្នុងនឹងគេថត់មកមានអេងចៃអៀងមានថាច់សីថាអូយម្ចាស់ថ្លៃហើយថាច់សីថាបងប្អូនហើយប្រពន្ធគាត់តែនិយាយពីទៅជេដល់គណៈបាក់នឹងទៅជេវាយប្រពន្ធណាបែកក្បាលហូរឈាមគណៈបាក់នឹងដោះស្អីមិនទេបងប្អូនប្រពន្ធទៅដល់ស្នាក់ការរបស់ត្រងប្រច័ន្ទពីពូគាត់មានស្រីណាហើយវាយបែកក្បាលប្រពន្ធបែកអីលេងលបែងហើយនិយាយពីចេញមកវិញនិយាយពីស្នេហាចិត្តមានណាដល់ថាច់សីថាចង់យឹមសវណ្ណម៉ែយួនសុតបែបនិយាយនោះនៅរស់តសង្ហៃនោះនិយាយម៉ែយឹមសវណ្ណបួងសក់តែខ្ញុំទៅជួបគាត់អញ្ចឹងដល់ពេលប្រពន្ធលោកប្រធានថាម៉េចយេប្រពន្ធលោកប្រធានណាយួនយឹមសវណ្ណមិនបញ្ជួនស្នេហាជាតិហេតុអីម៉ែលោកប្រធានក៏យួនដែរអញឲ្យអញវាអញ្ចឹងណាបងប្អូនថានៅក្នុងនោះឲ្យវល់ទាំងអស់ឥឡូវចេញអាយ៉ាន់ឡានមើលមកទៀតអាយ៉ាន់ឡានលេងស្រាប់តើអីណាអើយខ្ជិលនិយាយហ្នឹងកូនគេកូនឯងយកគ្នាក្នុងបន្ទប់ទឹកអីរដ្ឋសភាឯណោះហើយមិនមែនតិចដងឯងមកផ្លែតនឹង3ដងអាយ៉ាន់ឡានដឹងនៅស្អីទៀតទៅគណៈបកមួយហ្នឹងបងប្អូនហើយតែនិយាយខ្ញុំហែកហួរអីអីចឹងណាបងប្អូនតិចថាខ្ញុំចង់ឲ្យគេបោះឆ្នោតឲ្យខ្ញុំខ្ញុំគាត់និយាយ